ៃឈ្មោះបាទហើយលន់ចាំជន់ណាទាំងប្រុងទាំងស្រីហើយអត់ទៅមិនគួរចៃបាក់ឯរូបតើណាស់តើតខាងពូម៉ាស៊ីដើម្បីយើងអាចបាត់អីនេះ assistant ខាងបងថតអីថតអញ្ចឹង